ចាជ្រាបសួរបងប្អូនថ្ងៃនេះខ្ញុំទៅលេងខាងមិនឆ្ងាយពីផ្ទះខ្ញុំប៉ុន្មានទេនៅCedar Park ទៅ Costco ចា Costco នៅជិតផ្ទះខ្ញុំក៏មានដែរតែគ្រាន់តែខាងនោះគេបើកប្រហែលជាមួយឆ្នាំជាងហើយដឹងខ្ញុំអត់សូវច្បាស់ដែរនាំគ្នាទៅទិញអីវ៉ាន់គឺទិញសាច់គោហើយនឹងរបស់ប្រើប្រាស់អីផ្សេងអញ្ចឹងបងប្អូនចាហើយក៏អាវអីដែរខ្ញុំទិញខោអាវស្លៀកពាក់ខ្ញុំទិញតែ Costco Sam Club អីទេបងប្អូនតែលើកនេះខ្ញុំទៅថតនៅ Costco មុនជូនបងប្អូនទស្សនាហើយនេះខ្ញុំទៅតាមផ្លូវពីផ្ទះខ្ញុំប្រហែលជាឆ្ងាយគ្រាន់ដែរចេញពីផ្ទះខ្ញុំរៀងឆ្ងាយគ្រាន់ដែរហើយទៅខាងផ្លូវហ្នឹងគឺថាដូចនាំកូនដើរលេងអញ្ចឹងអត់បាននាំគេទៅណាព្រោះអីអាទិត្យក្រោយគេ Labor Day គេឈប់ថ្ងៃច័ន្ទអញ្ចឹងហើយចាំថ្ងៃសៅរ៍អីចាំនាំគេដើរលេងទៅខាង Houston អីទៀតហ្នឹងឯងបងប្អូនហើយនេះខ្ញុំមកដល់ផ្លូវបត់ទៅ Costco ហ្នឹងហើយបងប្អូនហើយពីផ្ទះខ្ញុំទៅ Costco ខាងហ្នឹងដូចជាមិនដល់1ម៉ោងទេបងប្អូនចាហើយនេះខ្ញុំមកដល់ផ្លូវបត់ទៅ Costco នៅខាង Cedar Park ហ្នឹងហើយបងប្អូនចាហើយទៅខាងមុខបន្តិចទៀតគឺនឹងដល់ Costco ហើយបងប្អូនចាបើសិនជាយើងទៅមុខត្រង់នឹងទៅកន្លែងទៅផ្សេងទៀតទេតែនេះខ្ញុំទៅខាងហ្នឹងគឺថាបត់មកឆ្លងទៅខាងឆ្វេងដៃបន្តិចទៅគឺថាដល់ហើយបងប្អូនចាហើយអត់បានមានវីដេអូអីនឹងដាក់ឲ្យបងប្អូនទស្សនាទៀតព្រោះអីមានតែថតចឹងឯងបងប្អូនព្រោះអីអត់បានទៅណាឆ្ងាយដែរហើយនេះដល់ហើយបងប្អូនគឺថាបត់ទៅខាងឆ្វេងដៃហ្នឹងទៅហើយបត់មកខាងស្ដាំដៃបន្តិចទៀតទៅដល់ Costco ហ្នឹងហើយបងប្អូនចាទៅមុខតរហូតដល់ដូចជាទៅបើកប្រហែលជាមួយឆ្នាំជាងថា2ឆ្នាំចាស់បងប្អូនហ្នឹងហើយ Costco ហ្នឹងវាថ្មីហើយខ្ញុំតែឯងទៅ Costco នឹងរាល់តែអាទិត្យរៀងរាល់ថ្ងៃសៅរ៍ឬថ្ងៃសុក្រព្រោះអីខ្ញុំទិញអីវ៉ាន់នៅ Costco ហ្នឹងទិញរបស់ញ៉ាំរបស់អីកូនទុកឲ្យកូនអញ្ចឹងទៅរបស់ប្រើប្រាស់ខោអាវក៏អីខ្ញុំទិញតែនៅហ្នឹងឯងចាព្រោះវាតម្លៃធូរថ្លៃទទួលយកបានចាហើយកូនខ្ញុំក៏គាត់អត់រើសដែរគាត់ស្លៀកតែខោអាវ Costco Sam Club អីហ្នឹងទេស្រួលមួយយ៉ាងដែរបងប្អូនហើយនេះដល់ហើយបងប្អូនដល់ Costco រកកន្លែងឈប់ឡានចារកកន្លែងចតឡានហ្នឹងហើយថ្ងៃសៅរ៍អាទិត្យមនុស្សច្រើនបងប្អូននៅហ្នឹងមនុស្សច្រើនចាចូលទៅដល់ហ្នឹងទៅកន្លែងខោអាវតាក់បានកន្លែងខោអាវហើយកូនប្រុសខ្ញុំនឹងប្តីហ្នឹងក៏ទៅរោរបស់កាសតាជីឲ្យកូនចាកាសដាក់គេ headphone គេហ្នឹងហើយខ្ញុំហ្នឹងដើរតាមហ្នឹងគឺខ្ញុំបានខោអាវគេចុះតម្លៃហ្នឹងមួយឈុតហើយនឹងដូចជាមួយទៀតនោះចាกระดาษសើមជូតមុខចាហ្នឹងនៅហ្នឹងខោអាវច្រើនណាបងប្អូនលក់ហើយខែចាប់ផ្ដើមគេលក់ខែធ្លាក់ខ្យល់ហើយបងប្អូនអញ្ចឹងហើយគេចាប់ផ្ដើម discount របស់ដែលខោអាវពាក់សម្រាប់ fall ហ្នឹងណាគេលក់ចុះតម្លៃអញ្ចឹងខ្ញុំទិញហើយតន់ដល់នេះផងឃើញគេរៀបកៅអៅ Halloween បាទបងប្អូនតែមិនថោកដែរណាបងប្អូនមួយឈុត30-40 $ថ្លៃជាងកៅអៅធម្មតាទៀតចាកៅអៅ Halloween ហើយបន្ទាប់មកទៀតខ្ញុំក៏បានដើរកាត់កន្លែងកៅអៅ Halloween នឹងថតបានតិចតួចមិនហ៊ានថតឲ្យនេះទេបងប្អូនមនុស្សច្រើនពេកថតទៅវាប៉ះមុខគេអីគេអញ្ចឹងណាចឹងហើយខ្ញុំថតអញ្ចឹងហើយខ្ញុំដើរទៅកន្លែងថ្នាំនេះកូនប្រុសខ្ញុំរត់កាត់ហើយខ្ញុំទិញតែរបស់ប្រើប្រាស់នៅហ្នឹងទេដូចជាសាប៊ូដុសមុខអីរបស់ផ្សេងអញ្ចឹងខ្ញុំទិញតែនៅហ្នឹងឯងម្សៅអីអញ្ចឹងណាពេលវា discount អីអញ្ចឹងខ្ញុំទិញទុកហើយចាឥឡូវនេះមកថតគេដាក់តាំងមិនត្រឹមតែ Halloween ទេបងប្អូនគេដាក់តាំងទាំង Christmas ទៀតខ្ញុំថាអូឆ្នាំនេះ early ម៉េះគេតាំងលឿនឡើង Halloween ក៏អញ្ចឹង Christmas ក៏អញ្ចឹងនេះបងប្អូនហើយមិនថោកទេណាមកនេះនឹង 300-400 ដែរហើយនេះប្តីខ្ញុំរុញទៅមុខតទៀតខ្ញុំទៅថតនេះស្ពៃក្តោបជ្រក់គេ1គីឡូហ្នឹង$8ជាងគេ organic ហើយខ្ញុំក៏ថតសាច់ចាសាច់គេមានតាមតម្លៃថ្លៃ
ថោកមកផោន8 ឡាដែរបើនេះមកផោន 599 5 ឡា99 អញ្ចឹងខ្ញុំថា 6 ឡាចុះអាសាច់នេះសាច់ហ្នឹងខ្ញុំឡើងទិញប្រើទិញយកមកធ្វើម្ហូបតែលើកនេះប្តីខ្ញុំគាត់ទៅទិញអាដុំធំហ្មងអាមួយដុំហ្នឹងប្រហែលជា100ជាងចា160ជាងវាមកផោនតាម៉ាននេះតិចទៀតឃើញបងប្អូនខ្ញុំដាក់ទៅខាងមុខបន្តិចនេះខ្ញុំថតពីនេះឆ្អឹងជនីពួកខ្ញុំចូលចិត្តទិញឆ្អឹងជនីយកមកធ្វើស៊ុបអាឆ្អឹងជនីហ្នឹងភាគច្រើនខ្ញុំយកមកធ្វើស៊ុបព្រោះអីយកទៅអាំងអត់ញ៉ាំអាកាទេស្វិតពេកហើយអាសាច់នេះខ្ញុំអត់ដែរទិញទេគាត់ខ្ញុំថតឲ្យបងប្អូនមើលនេះប្តីខ្ញុំក៏ទិញអាសាច់នេះបងប្អូនចាសាច់នឹងម្ដុំដូចជា100ជាងយកមកកាត់ទុបយើងចង់ស្លោម្ជូរគ្រឿងស្លោអីចឹងហើយនេះទិញបានរបស់ប៉ុណ្្នឹងឯងបងប្អូនអស់ឡើង200ជាងចានេះសាច់នេះបងប្អូនដែលមកផោននេះខ្ញុំចុចខ្ញុំនេះហ្នឹងខ្ញុំថាអត់ឲ្យប្តីខ្ញុំយកទេព្រោះវាមើលទៅតសៃដូចមានតសៃខ្លាញ់ច្រើនពេកចាខ្លាញ់ច្រើនពេកចឹងហើយខ្ញុំថាបងអើយមិនបាច់យកទៅដឹងចាំលើក្រោយទៅដឹងប្តីខ្ញុំថាយកហើយចាហើយខ្ញុំមកថតថាអានេះក៏ខ្ញុំធ្លាប់ទិញហូបដែលឆ្ងាញ់ផកគេបងប្អូនមួយដុំហ្នឹងវាមានតាមបើ4ដុំ70 ឡាជាង3ដុំ60 ឡាជាងបើសាច់នេះខ្ញុំអត់ដែលទេគ្រាន់ថាស៊ូប្តីតែសាច់អីប្តីក៏អត់លឺទេហើយខ្ញុំចេះតែចុចមើលហ្នឹងខាងតម្លៃគេថ្លៃតែសាច់គេនេះឃើញទេបងប្អូនមកផោន$13ខ្ញុំថា$13ចុះ12.99អញ្ចឹងខ្ញុំថា$13ហើយចាហើយតាមតម្លៃហើយនេះវិញក៏មិនថោកដែរម្ដុំហ្នឹង200-300ដែរហ្នឹងចាមិនដល់200-300ដូច100ជាងមានខ្លះដល់200ចាហើយសាច់ហ្នឹងឯងបងប្អូនហើយនេះខ្ញុំដើរថតមើលសាច់មើលអីអស់ហ្នឹងអញ្ចឹងទៅហើយនេះខ្ញុំឆ្អល់ថាអានេះតម្លៃនៅថោកជាង HEB ចាព្រោះអីវា599វាមកផោន6 ឡាចុះបើ HEB វិញ7ឬក៏699អីចាចឹងហើយខ្ញុំដើរថតមកសន្ទុះអញ្ចឹងទៅសាច់គេល្អចឹងអីហ្នឹងគឺថាភាគច្រើនគឺអស់ចាគឺអស់គេទិញដូចថាវាសាច់វាល្អផកគេមែនផុយផកគេមែនចាព្រោះខ្ញុំធ្លាប់ទិញកាលតលេងកូននៅសានហូសេគឺទិញពី Costco នឹងដែរចាផុយល្អហើយនេះបានប៉ុណ្្នឹងឯងបងប្អូនហើយនេះប្តីគាត់ដើរកាត់កន្លែងនំ cookie របស់ផ្អែមអញ្ចឹងទៅខ្ញុំក៏កលេចឃើញថតបន្តិចទៅហើយក៏មកឃើញស៊ូស៊ីបងប្អូនណាចូលចិត្តស៊ូស៊ីដូចខ្ញុំចូលចិត្តស៊ូស៊ីចាមកថតមកខ្ញុំចូលចិត្តអាម៉ូតហ្នឹងខ្ញុំចូលចិត្តញ៉ាំហើយក៏ check out គិតលុយក្តីហើយមកឈោចាំយក headphone នោះព្រោះគេឲ្យតែกระดาษហើយយើងត្រូវតែមកយក headphone ពីកាសដាក់តិចហ្នឹងពីកន្លែងគេអញ្ចឹងក៏ថតកន្លែងភីសាចាកន្លែងភីសានោះកន្លែងទឹកញ៉ាំចាភីសាហ្នឹងយើង order តាមនេះហើយយើងចាំយកទៅចាហើយនេះបានប៉ុណ្្នឹងឯងបងប្អូនអើយប៉ុណ្្នឹងហ្នឹងអស់200ជាងមាននំបារាំងខ្ញុំហៅនំបារាំងមានធុងដាក់អីវ៉ាន់ខោអាวนំឈីបកូនសាច់គោហើយនេះផ្សារហ្នឹងពេលយើងចាញ់គេត្រូវឆែកกระดาษអញ្ចឹងហើយដើម្បីរាប់មុខតំណែងអញ្ចឹងណាដើម្បីយើងលើសឬក៏គេខ្វះអញ្ចឹងណាចាហើយនេះចេញមកផ្ទះវិញហើយបងប្អូនចាអរគុណជំរាបលាបងប្អូនដែលបានតាមដានទស្សនាកុំភ្លេច Subscribe បាយបាយសុខសប្បាយទាំងអស់គ្នាបាយបាយ